សូមអនុមោទនាបាយគុំលោកចាស់គ្រូទីក្រុមសក្ការៈសូមលើកធម្មទេសនាដល់ប្រសើរ ដើម្បីបានប្រទាននៅពធទេសនាដល់ខ្ញុំកណ្ដាទាំងឡាយជាឧបាសកបាសិកា ដោយទឹកបច្ច័យអនុគ្រោះកណាពុទ្ធបច្ច័យសម្រួលរញ្ញាបត់ទាំងអស់គ្នា ឧស្សាហ៍ដែលរក្សាភាពពីស្ងាត់និងស្ដាប់ធម៌ឲ្យស្ដីគោរពចិត្តខ្លា ដើម្បីចម្រើននៅបញ្ញាដែរ។ អនុមោទនាកាយវន្តនាកាយវន្តនាកាយវន្តនារិកេរិយានមសកា បាញ់ធ្វើនេះសិនណា នៃខ្ញុំព្រះករុណាចូលមានមកលោកព្រះអង្គជាព្រះអរហន្តដ៏ប្រសើរ ទ្រង់ត្រាស់តែងនៅជ័យធម៌ទាំងពួងដោយអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ។ ព្រមេចលោកាធិបតីសហំបតីកតញ្ចនេអន្ធិវរាងយាចថសន្តិភសត្តាបរជ្ជខជាតិកាទេសីតធម្មងអនុកម្មបិមាំបច្ចាំងសទ្ធម្មភិរងវិនយញ្ចកាយ៉ាងសុតញ្ចបន្ធាងអភិធម្មចំកោតយន្តោចតុសច្ចតន្តងពពោធនយេបរិសាយមច្ឆេ។ អនុមោទនាស្ដាប់ពធទេសនា អនុមោទនា ទៅអត់ចូលតាមនេះហ៎? តាឡើងលើតា នេះទីតាមនោះ ឡើងលើ ទៅតាមនោះហើយ ទីតាមនោះទៅ ឡើងលើ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមមកការស្វាគមន៍ពុទ្ធកែវប្រតនត្រ័យពុទ្ធរតនអរគុណបាទប្រទេសក្រៅប្រទេសបានចូលរួមទៅដល់ក្នុងកម្មវិធីពិសាកម្ពុជានេះ ដោយសេចក្តីដល់ក្រែជារៈបង ចា គូសុភាព ហ្នឹងហើយ នៃគុណសុវត្ថិចារិកាទេរាទេរៈគ្រប់បងចរន្តពរញាតិញោមទាំងអស់គ្នា បានជើញមកពីទីជិតទីឆ្ងាយច្រើនកក ញាតិញោមមកតាមខេត្តមានច្រើនដែរ ញាតិញោមបែបមកពីខេត្តណាខ្លះ ញាតិញោមទីមានជ័យហ៎? អូឆ្ងាយអាហ្នឹងហើយ មានជួបញាតិញោមពីកំពង់ធំប្រមកកំពង់ស្ពឺប្រមកបានជើញមកជ្រះថ្លាគោរពបូជារំលឹកចំពោះការកើតឡើងនៃពុទ្ធ លើនេះ ការត្រាស់ដឹងរបស់ព្រះអង្គ ការតែពរជាអភិលក្ខណៈសម័យជាថ្ងៃដ៏មានអ្នកអត្តរិទ្ធ ថ្ងៃកើតយើងឯងធម្មតាជាមកពីធ្វើទេណា អត់មករំលឹកកើតថ្ងៃណា រំលឹកធ្វើទេថ្ងៃណា យកអីញ៉ាំ កើតចិត្តចូលឆ្នាំថ្ងៃណា នេះ លោកទេនៅណោឥឡូវនោះ ទេដឹងហើយ មកហើយចូល បាទ យើងជាចិត្តយុទ្ធនេះកើតឡើងមកពីទុកទៅហើយ ជាយោណា។ ជាតិទុក្ខជារៀនទុក្ខជាទីទុក្ខមរណៈទុក្ខទៅ មិនដូចគ្នាតានឹងដូចគ្នាតាបាទដូចតានោះតែដែរ តែរំលឹកឲ្យម៉ែអើតាមតាមឈឺមកដើមឲ្យពូថ្ងៃថ្ងៃពូសំដៅទៅឲ្យពូគេបានគាត់ព្រោះតាមតាមឈឺបានគាត់តែយកទាំងថ្ងៃដល់ចាំនេះគឺតែគាត់ទីទិញទៅទិញពេជ្រទៅឲ្យតែវិញទៅហើយពូសំដៅណាមេរៀនមួយល្អដែលគាត់មួយហើយគឺជាគុណហើយថ្ងៃទីថ្ងៃគូកំណើតកូនគាត់ពីរនាក់គាត់ជាអត់គាត់ទៅគាត់